ហើយជាស្ថាពរបងប្អូនសាច់ជ្រូកចៀនរបស់យើងបាទណា ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាក្នុងវីដេអូនេះហើយកុំភ្លេចឲ្យមេដៃដល់រូបខ្ញុំផងបាទដើម្បីមានកម្លាំងចិត្តធ្វើវីដេអូទៅខាងមុខទៀតតោះទៅទស្សនាវីដេអូអស់គ្នាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបខ្ញុំទៀតហើយហើយឥឡូវល្ងាចហើយបងប្អូនយើងទៅរកទិញម្ហូបទិញម្ហូបដូចជាថ្ងៃនេះខ្ញុំគិតថាចង់ទិញសាច់ជ្រូកយកមកចៀនបងប្អូនសាច់ជ្រូកយកមកចៀនណាតោះទៅរកទិញទាំងអស់គ្នា អីមុនយើងទៅសាយើងមកដកលុយសិនបងប្អូនព្រោះអស់លុយហើយអស់លុយទិញម្ហូបហើយត្រូវតែទៅដកលុយនៅ True Money OK 2 3 4 5 6 7 8 OK លុយរបស់យើងបានដករួចរាល់ហើយបងប្អូនតោះយើងទៅទិញម្ហូបអាឆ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 ា មកដល់ចិត្តផ្សារសមាគមវារៀងស្ទះទៀតបងប្អូនណាអឺទឹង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 អូហូអូហូទៅមិនកើតទៅណាក៏មិនកើតទៅនេះបឹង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 អាស្ទះណាបងប្អូនហើយកន្លែងនេះបាទនេះមកដល់កន្លែងសាច់ជ្រូកយើងហើយបាទជ្រូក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  យកបង បងសាច់ជ្រូកខ្ញុំ10000 ខាងសាប់យកសាច់សុតចាប់បាញ់បង សាច់សុតបង សាច់ប្រឡាក់ បាទ យកសាច់ប្រឡាក់ បាទ បាទ ចាំបងណាគេទៅហើយចេញរួចអើយ 1គីឡូប៉ុន្មានណាលើបង 13000បងប្រឡាក់9ពឿន បាទ 5 10ទៅ50 60ចាំបន្តិចបង បាទ ពាក្យមួយកាន់កន្លាច់មួយនោះតែជាហើយអត់ បាទបងបាទជាហើយតែមិនបាច់កន្លះណាបង បាទទេបង បាទកន្លះគីឡូបងអី10000ណា អត់ទេ9ពឿន 4000ណា បងចេះយកបងចេះកន្លោះទៅមក អរគុណបង អរគុណណាស់បង តាំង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 សាច់ជ្រូករបស់យើងបានហើយបាទ9000បងប្អូនកន្លះគីឡូ OK សាច់ជ្រូកយើងទិញហើយហើយឥឡូវយើងត្រឡប់ទៅផ្ទះយើងវិញផ្ទះយើងវិញអូស្ទះណាស្ទះណាស្ទះណា OK បងប្អូនសាច់ជ្រូករបស់យើងបានប្រឡាក់រួចរាល់ហើយអឺចុចកន្លះគីឡូបងប្អូននេះប្រឡាក់ហើយស្ករពីចេមបារ៉ូឌីហើយយើងចាប់ផ្ដើមចៀនទាំងអស់គ្នាបាទឥឡូវយើងដាក់ខ្ទះហើយនៅខ្លាញ់យើងដាក់ខ្លាញ់ចូលទាំងអស់គ្នា ភ្លើង យើងមកថយតិចមកកុំខ្លាំងពេកញ៉ាំវាខ្លោច ចូលយំអីអូនហ៎យំអីវ៉ា អីគួរឲ្យវាអស់ហ្នឹងបងប្អូន ចាំឲ្យវាក្តៅតិចមកចាំយើងដាក់ចូលហើយក្តៅហើយតែមានន័យថាវាក្តៅហើយផាំងឆាវផាំងឆាវហ៎អូខេនេះមានក្តៅណាអុយហេណាសាច់ជ្រូកយើងចៀនជាចំណិតចំណិត4ជ្រុងបងប្អូនប៉ុនមេដៃមកបានវាឆ្អិនលឿនហើយវាចូលជាតិឆ្ងាញ់ទៀតបើទីទូទៅការដែលខ្ញុំអត់ទាន់សូវដឹងអត់ដឹងរបៀបហាន់ជា4ជ្រុងខ្ញុំហាន់ជាប្រទេសធំធំបងប្អូនហាន់ជាប្រទេសធំធំប៉ុនបាត់ដៃអីដល់ពេលសាឡបងមើលឃើញក្នុង Facebook ឃើញគេចៀនបែបនេះណាហើយមើលទៅពេលចៀនឆ្អិនហើយវាស្អាតទៀតដល់ពេលអញ្ចឹងសាឡបងធ្វើមានអីបងមានអីបងប្អូនល្អតានេះចាប់ដើមហើយចាប់ដើមប្រែពណ៌ហើយបងប្អូនអូខេហើយពេលដែលចិត្តឆ្អិនចាំខ្ញុំថតឲ្យបងប្អូនមើលម្ដងទៀតអូខេហើយជាស្ថាពរបងប្អូនសាច់ជ្រូកចៀនរបស់យើងបាទគួរចង់ហូបបងប្អូននេះអានេះកន្លះគីឡូបងប្អូនចិត្តពេញមួយចានដែរណាបាទឃើញពណ៌ចង់ហូបហ៎អូខេតោះវីដេអូនេះមានតែប៉ុណ្្នឹងឯងទៅហូបទាំងអស់គ្នា។